លោកម្ចាស់តើថ្ងៃមុនមនុស្សភាគច្រើនឈប់ជឿមង្គលញាក់អើឬទេថ្ងៃមុខឯងបើបច្ចុប្បន្នភាគច្រើនងប់ជំនឿបើយើងនិយាយខាងមុខយើងនិយាយពីលទ្ធផលខាងមុខវាតើយើងនិយាយពីហេតុខាងមុខអរឡើយអាត្មានិយាយឲ្យណាតើខាងមុខមនុស្សនឹងឈប់ជឿលើមង្គលញាក់អើដែរទេខាងមុខមនុស្សនឹងលែងជឿលើមង្គលញាក់ផ្អើលហើយប្រសិនបើខាងមុខនោះពួកយើងបានធ្វើហេតុគឺការបញ្យលពួកគេនឹងឲ្យឈប់ជឿអោះឥឡូវនិយាយមកបែបទៀតថាតើខាងមុខមនុស្សនឹងជឿមង្គលញាក់ផ្អើលដែរទេចម្លើយថាខាងមុខមនុស្សនៅតែជឿមង្គលញាក់ផ្អើលចឹងប្រសិនបើខាងមុខនោះអត់មាននរណាបញ្យលពួកគេដូច្នេះរឿងទៅខាងមុខយើងមិនដឹងថាយ៉ាងម៉េចបើយើងយកលទ្ធផលខាងមុខមកនិយាយយើងត្រូវយកហេតុនោះទៅជាមួយផងដូច្នេះបើញោមពេជ្រថ្ងៃហ្នឹងទៅចេះតែព្យាយាមរៀនសូត្រខ្លួនឯងផងបញ្យលអ្នកស្រុកអ្នកភូមិឲ្យចេះគិតហេតុផលហើយមានគំនិតស៊ីវិល័យតននិយមចាក់ស្ដែងហ្នឹងផងទៅបើប្រសិនបើយើងធ្វើហេតុហ្នឹងខាងមុខលែងអីតែប្រសិនបើយើងអត់ធ្វើអីផងអាខាងមុខយ៉ាងទៀតហើយគឺតាមហេតុផលវាណាអត់មានរឿងឯងទេអត់មានរឿងចៃដនឯងទេណាតើរឿងវេសន្តរជាដកជារឿងគិតឬបណ្ឌិតបាទអាត្មាថាគាត់ក្តីប្រឌិតនេះខ្ញុំយកអីមកជឿអាត្មាខ្ញុំអ្នកសួរអើឥឡូវអាត្មាឆ្លើយពេកយល់ណារឿងនឹងប្រឌិតផងពិតផងតែខ្ញុំយកអីមកជឿឥឡូវឧទោបអាត្មាឆ្លើយថារឿងនឹងពិតរបស់ខ្ញុំ 100% តែខ្ញុំយកអីមកជឿយកអីមកជឿចុះបើថាតើខ្ញុំរឿងនឹងប្រឌិតហ្មងតែខ្ញុំយកអីមកជឿដូច្នេះយើងឈប់យើងកុំតន់និយាយរឿងថាវាពិតឬមិនពិតយើងយកសាច់រឿងនោះមកគិតម៉េចគិតថាតើវាអាចទៅរួចអត់គិតទៅវិញកុំទាន់គិតថារឿងនោះពិតឬអត់ណាខ្ញុំនឹងយកអីទៅជឿទេទោះបីតែអាត្មាថាក៏ដោយលោកអង្គណាថាក៏ដោយទៅអាង3ដកណាក៏ដោយបើខ្ញុំឈរទៅលើគោលការណ៍តដែលថាហ្នឹងសុភើហ្នឹងអាហ្នឹងលោកថាហ្នឹងអាហ្នឹងកណ្ដាស់ជាតសេហ្នឹងបើខ្ញុំនៅតែឈរលើគោលការណ៍ហ្នឹងតដែលអត់ប្រយោជន៍ទេមែនអត់ដូច្នេះយើងអត់និយាយរឿងពិតឬមិនពិតទេប៉ុន្តែយើងទាញរឿងនោះមកនិយាយថាតើវាអាចទៅរួចឬអត់ទី1ណាវាអាចទៅរួចឬអត់ដល់ពេលទី2រឿងដែលគេលើកឡើងមកនោះតើរោគជាប្រយោជន៍បានដែរអត់យ៉ាងណាទី3រឿងដែលគេលើកមកនិយាយនោះសមហេតុសមផលតាមគតិធម៌គតិសង្គមដែលល្មមទទួលយកបានអត់នេះយើងមកគិតយ៉ាងវិញព្រោះនៅក្នុងពេលនោះតែញោមហ៊ានសួរអញ្ចឹងបែរថាញោមប្រកាសទីមិនតាមអាត្មាហើយក៏មិនតាមសភើដែរហើយអាត្មាក៏អត់មានហេតុផលណាមួយខ្ញុំត្រូវតាមដែរឥឡូវយើងមកនិយាយពីរឿងថាតើវាអាចទៅរួចដែរអត់ពីដើមមកនោះប្រពន្ធអងយើងធ្លាប់កើតកូនស្ដាច់បន្ទាប់មកមានកំណត់ក្នុងការចែកទានទាំងវានៅតូចបានរបស់អីក្នុងដែរចិត្តតែហត់គេឲ្យទានលោះដល់អ្នកនគរដងដៃសบายចិត្តដែរបានស្ដាច់គេឲ្យទានតែដល់ឡើងក្រុងរាជទេកាលនោះដល់ពេលចិត្តល្អនឹងល្អពេកអ្នកស្រុកវាទៅជាមួយអត់តាន់ល្អមែនបើគ្រួសារទៅជាមួយអត់តាន់វាល្អដាច់គេអញ្ចឹងបើថាចែកនេះចែកនោះតិចតួចអីទេគ្រួសារទៅតាន់កម្រិតចិត្តវានៅតាន់ណាដល់ពេលតម្រៃក៏ឲ្យសេះក៏ឲ្យថ្ងៃមួយឲ្យនៅតម្រៃមង្គលដែលជាតម្រៃមួយចាត់ទុកថាទ្រព្យសម្បត្តិរបស់នគរតម្រៃនាំទឹកគ្រឿងតម្រៃអ្នកស្រុកក៏យល់អញ្ចឹងអ្នកស្រុកពីរិះនគរហ្នឹងថាស្ដាច់ពីរិះដល់ពេលគេតាមអត់តាន់ចំណេះកម្រិតរបស់ចិនអ្នកស្រុកកម្រិតរបស់អ្នកនគរកម្រិតរបស់នន្ត្រីនោះទៅជាមួយកើតប្រសាមពុនមានទឹកដៅថាការចែកទានមិនថាកម្រិតណាក៏ដោយត្រូវតែឲ្យដើម្បីបាននៅគោលណងមួយគឺភាពជាប្រពុតដូច្នេះគ្មានរឿងអីដែលធ្វើបានធ្លាប់តាំងចិត្តពីដើមមកហើយថាឲ្យទានឲ្យអស់ពីខ្លួនដោយចាក់ទឹកកាក់អមហ្នឹង
តែមកកណ្ដោអំសល់មនុស្សមួយតាំងចិត្តអញ្ចឹងដល់ពេលកម្រិតចិត្តអ្នកផ្សេងទៅយើងអត់តាន់ដល់ពេលថ្ងៃមួយឲ្យដំរីទៅខឹងបារាយគេបដិញ្ញចេញពីនគរនោះឲ្យទៅនៅតែឯងណាទៅព្រៃទៅប្រពន្ធក៏ព្រមទៅជាមួយណាកូនពីរអ្នកក៏ព្រមទៅជាមួយវិច្ឆិកាសម្បត្តិតាមមកខ្លួនទៅទៅពាក់កណ្ដាលផ្លូវណាគេទៅស្កាត់សុំទៀតសុំតាមពិសេសឡើងឲ្យដើរជើងទៅទេទៅឲ្យទៅទៀតទៅតាមមកខ្លួនដើរចូលព្រៃមែនទៅដល់នឹងទៅតាមសុំប្រពន្ធទៀតទៅតាមសុំកូនទៀតឲ្យទៀតតើអាចទៅរួចដែរទេនោះដែលមនុស្សម្នាក់នឹងទៅនៅក្នុងព្រៃហើយទៅបីតែគេសុំប្រពន្ធគេឲ្យដែរណាប្រហែលថាញោមទៅរួចទេពួកកម្រិតរបស់ចិត្តរបស់ញោមមកទៀតអញអាចឲ្យបាយឲ្យទឹក5000 10000នេះដល់តាទីខ្លោបានឲ្យធំអស់1000ហើយធ្វើកឋិនអស់100000 ដុល្លារឲ្យជួបប្រពន្ធមួយគេសុំយកទៅធ្វើម្រើសុំទៅដាំបាយដាំទឹកពួកសម័យនោះវាមានវណ្ណៈមួយវណ្ណៈអ្នកម្រើអញ្ចឹងការយកមនុស្សទៅនឹងមិនមែនជាការលុបដោមនុស្សបែបយើងលុបដោផ្លូវភេទអីចឹងឯងមនុស្សគេចាប់ទុកថាជាធនធានមួយទុកថាជាទ្រព្យមួយដែលគេយកទៅបម្រើអញ្ចឹងនៅក្នុងសម័យនោះមនុស្សទុកដូចជាទ្រព្យមួយដែលគេទិញដោបានហើយក៏អាចឲ្យបានដែរប៉ុន្តែឈលលើគោលការណ៍ថាម្ចាស់គេព្រមឲ្យអត់ម្ចាស់សម័យខ្លួនព្រមអត់នាងមត្រីដឹងពីគោលម្ដងរបស់ប្តីថាប្តីរបស់ខ្លួនចង់ពេញបារមីដើម្បីបានជាប្រពន្ធហើយបើខ្លួនដាក់ចិត្តមិនដេកវាំងមកនៅក្នុងព្រៃជាមួយប្តីឲ្យរឿងអីធ្វើប៉ុណ្ណឹងបានអញ្ចឹងដល់ពេលគេសុំខ្លួនឯងព្រមព្រៀងតែជាមួយដើម្បីឲ្យទៀនរបស់ប្តីបានសម្រេចខ្ញុំឲ្យមានកន្លែងណាដែលឲ្យបានដល់ពេលគេមកសុំកូនកូនឲ្យទៀតថ្ងៃនោះបើសិនមាននរណាមួយមកសុំកែវភ្នែកឲ្យទៀតមានស្អីមួយដែលពោលពោលសាក់ធ្វើបានសំនួរសួរថាមនុស្សប្រភេទហ្នឹងអាចមានអត់អាចទៅរួចទេណាយើងអាចនឹងទៅរួចពួកយើងអាចទៅរួចដោយសារចិត្តរបស់យើងវាទៀតតែបុគ្គលបងនោះទៅបុគ្គលបែបនោះមានអាចទៅរួចតែតាមហាបរោះអញ្ចឹងរឿងរ៉ាវបងហាបរោះទាំងឡាយគឺពួកយើងជាបរោះធម្មតានេះมันអាចយល់បានហើយมันអាចទទួលយកបានទេតោះនេះឥឡូវអាត្មាអត់និយាយរឿងអត់និយាយរឿងមែនឬមែនណាអត់និយាយរឿងឲ្យជឿថាមែនឬមែនទេដោយអាងកំពីឬអាងអាត្មាឬអាងណាថាអត់អញ្ចឹងឥឡូវនិយាយហេតុផលស្ដាប់ថាអាចទៅរួចដែរទេនៅមនុស្សមានចិត្តបែបហ្នឹងមនុស្សមួយដែលដាក់ចិត្តថាអញបំពេញបេសកកម្មដើម្បីឆ្លាយទៅជាប្រពន្ធដើម្បីជួយសត្វលោកក្នុងត្រៃភពភារៈគឺទូលផែនដីទាំងមូលណាដូច្នេះអ្វីណាដែលជាបដិបទានដើម្បីបានអញត្រូវតែធ្វើដាច់ខាតឲ្យរដ្ឋបាលតើមនុស្សប្រភេទនឹងមានដែរអនុមហាបរិបែបនឹងមានថាមានបើអាត្មាថាមានញោមថាអត់មានវានៅលើញោមទៀតហេតុនេះបានញោមថាអត់មានមិនអាចទៅរួចដោយសារចិត្តរបស់ញោមទទួលយកអត់ខើតទៅបីតែគ្រូក្នុងថ្នាក់នោះគាត់ថាគាត់ប្រភេទណាគ្រូមិនចេះឈ្មោះគ្រូទេខ្លាចខុសគ្រូគ្រូគាត់ថាវេសន្តរនោះអាត្មានិយមអាត្មានិយមត្រង់ណាប្រពន្ធខ្លួនឯងនឹងឲ្យទៅគេដែរប៉ុន្តែគាត់អមយ៉ាងល្អនៅត្រង់ថាគាត់ចេះឲ្យទៀនឲ្យបាយឲ្យទឹកឲ្យដំរីឲ្យអីណាប៉ុន្តែតែមែនទេឲ្យប្រពន្ធទៀតអាត្មានិយមគ្រូម្នាក់គាត់ថាអាត្មានិយមផងលះបងផងនៅក្នុងមនុស្សតែម្នាក់ត្រូវទេអាត្មានិយមដូចស្អីមួយដែលបែរមុខទៅតលិចដល់ពេលកាលលះបងដូចស្អីមួយដែលបែរមុខទៅកើតអូអាមួយបែរមុខតលិចអាមួយបែរមុខទៅកើតនៅក្នុងមនុស្សម្នាក់កើតដែរអត់ទេញ៉ាំមកដែរថាគ្រូយើងមានបញ្ហាហើយដល់បានគ្រូឲ្យបញ្ហាវាមកពីកត្តាផ្លូវចិត្តវាទៅក្នុងរឿងអត់កើតដែលអាត្មាលោកថាថាបើ5000 10000ឲ្យបាយតាទីក្លោទេមិនធ្វើបានវាតម្លៃអីមនុស្សដែលខ្លួនឲ្យមកអញ្ចឹងហើយចុះលេខឲ្យតាំងពីប្រពន្ធនេះដែលអញស្រឡាញ់អស់យ៉ាងណាក៏ស្រឡាញ់នឹងដែរនឹងមើលខ្មែរយើងមើលចៃយថាសុចិត្តដាក់ដីមួយមកបាត់ពន្ធគាត់ចិត្តគាត់រវៀបអញ្ចឹងទៅទទួលស្គាល់ចិត្តវាសណ្ដោះអញ្ចឹងមែនអត់ខ្ញុំថាដល់វាសណ្ដោះតែបីនឹងស្រុកទេយើង
មានដូនតាណាវីរៈជនណាធ្លាប់លះបង់ប្រពន្ធកូនលែងខ្វល់អីទាំងអស់នៅតែមកខ្លួនអបីចិត្តណាប្រពន្ធក៏លែងគិតអីមកគិតណាមនុស្សឈួតអត់ដោយតែយើងអង្គុយចោតតែនោះហ្នឹងមនុស្សឈួតអីម្លាញ់ប្រពន្ធធ្វើខ្លួនម្នាក់ឯងដើម្បីចិត្តឯណាប្រពន្ធក៏អត់កូនក៏អត់យើងវាថោកដល់ពេលយើងវាថោកទៀតកម្រិតចិត្តរបស់យើងវានៅត្រឹមប្រពន្ធហើយនៅត្រឹមកូនហើយបាត់ដីក៏បាត់ទៅណាតែមហាបរោះទាំងឡាយវាមានភារៈធំហើយវាធ្ងន់ខាងក្រៅទេខ្លួនឯងវាស្រឡាញ់ដែរប៉ុន្តែវាស្រឡាញ់កម្រិតទៀតវាអសូរមហាជនធំពេកដូច្នេះវាត្រូវតែធ្វើអញ្ចឹងក៏ធ្វើទៅមិនមែនអត់មនុស្សចេតនាទេអញ្ចឹងវានៅលើញោមហ្នឹងវានៅលើញោមតើញោមមានចិត្តប្រភេទនឹងខ្លះដែរទេបើញោមមានអារបៀបយ៉ាងខ្លះដែរណាញោមនឹងទទួលយកបានថាអូវាមានអញ្ចឹងមែនវាពិតជាមានអ្នកដែលលះបង់ស្អីសម្បិតតែជីវិតក៏មានដែរញោមមើលសិនគួរឯងមើលញោមឆ្ងល់ថាមនុស្សឲ្យប្រពន្ធគេមនុស្សបែបនឹងមានដែរចុះមនុស្សលះបង់ជីវិតដើម្បីគេរស់មានដែរមានដែរសូនគួរយើងនេះធ្ងន់ជាងប្រពន្ធផងនោះកាត់កកកាត់ឲ្យតែខ្មែរក្រោមរស់ហ៎អូមនុស្សបែបនោះអត់មានយើងអាចមិនមានពួកយើងប្រយ័ត្នពេកអញតែមកខំគិតខ្លាចដែរដកតតណៃបន្តិចអញព្រមផងខ្លាចបាត់តណៃទុកចិត្តបាត់ដីណាមកចុះនេះដល់ជីវិតអើយើងវាទៅរួចតែយើងប្រយ័ត្នយើងមិនមហាបរោះយ៉ាងបានស្មាមកនិយាយពីរឿងថាតើទទួលយកបានឬបានបាទញោមទទួលយកមិនបានក៏វាដោយសារញោមអាចអានេះខ្លះផងភាណាមិនបានថាអីទេក៏វាតបញោមឯណាវាអាចថាពួកយើងឥឡូវអាត្មាជុកថាញោមមកបើថាថាញោមវិញថាទាំងអស់គ្នាមកថាពួកយើងវាទៀបពេកដល់ពេលពួកយើងវាទេពេកវានៅក្នុងកម្រិតចិត្តដែលយល់ព្រមណាស់ឲ្យបាយឲ្យទឹកនំចំណីអស់លុយ100,000ដុល្លារវាប៉ុតតែយ៉ាងម៉េចតែដល់ពេលប្រពន្ធក៏ឲ្យនឹងកើតទេកូនក៏ឲ្យឆ្លាញ់ចង្វាក់វាទៅជាមួយតែនឹងអត់កើតតែមនុស្សបែបនោះមានដែរមនុស្សដែលដាក់ភារៈធំដល់បីមហាជនប៉ដេប៉ទាត្រូវធ្វើចឹងត្រូវក៏ធ្វើបើយើងមើលទៅនឹងយល់យើងមើលទៅដូនតាមិនបាច់និយាយដល់ប្រពន្ធកូនជីវិតក៏បានដែរទៅអាកទៅឲ្យតែប្រកាសថារស់មែនខ្ញុំសឹកចង្វាក់បែបនោះក៏មានដែរណាតែយើងពោះអត់ត្រូវយើងវាខ្សោយបេះដូងយើងវាតូចអញ្ចឹងអាត្មានិយាយបើនឹងថាអាចទៅរួចឬមិនទៅរួចអារឿងវាទៅដល់ទៅរួចឬមិនទៅរួចចេញពីវាំងចូលព្រៃគេសុំប្រពន្ធឲ្យប្រពន្ធគេសុំកូនឲ្យកូនពេលគេយកកូនទៅវាយពីមុខនោះចាត់ទុបមិនបានទាញប្រូចបេះដាក់ដែរថាស្លាប់ជាអ្នកចម្បាំងទុបចាត់មកវិញថាអញបិញបារមីមិនត្រូវកពុះដាក់កសោចទេទុបវិញមនុស្សចេតនាដែរថារឿងអីទៅមិនរួចខ្ញុំចម្លៃរឿងអីខ្ញុំចម្លៃត្រង់ចំណុចណាមួយដែលថាវាមិនអាចទៅរួចទេមនុស្សអីក៏ចិត្តយ៉ាងនោះពួកយើងវាទៅមិនរួចម៉េចដោយសារយើងមិនហាមិនហាបរោះមកខ្មែរឬសារថាមកផែនដីហ្នឹងទីច្រិតអោតទេអោតក៏សោកស្អីស្អីទេដល់ពេលបលែងបលែងយកផែនដីទាំងមូលមកទូលជាភារៈរបស់ខ្លួនហើយបែបនោះវាមានតែមហាបរោះនោះថាដល់ពេលយើងមកយល់អកើតយើងជាបរោះវាយ៉ាប់ពេករយល់មិនឃើញដូច្នេះវាបដិសេធមកទៅវាទុកមុខទៅមាត់ខ្លួនឯងផងវាមិនដែរមានអញ្ចឹងទេបរោះល្អជាដូចអញទេវាទៅយ៉ាងវិញតរ៉ាខ្ញុំដូច្នេះខ្ញុំបាច់មើលណាឆ្ងាយពេកទេអូខ្ញុំសួយទៀតហើយអូណាទៀតនេះទៀតទេមើលបត្រៃបិដកអថកថាសន្តានបិដកខុសគ្នាដូចគ្នាដូចមិនដាច់ណាណាខ្លះជាអ្នកសរសេរពីអស់នេះតើពិតបកស្រាយបានប្រមាណ200ដែរសំដួលបងខ្ញុំបកស្រាយកន្លះខែបានគ្រប់បងខ្ញុំសួររឿងហ្នឹងទៀតទៅវិញឆ្ងាយទៀតណាតែអាត្មាឆ្លើយតាមរឿងហ្នឹងកន្លែងហ្នឹងទុកសិនណាចាំមើលមានពេលក្រោយយ៉ាងបកស្រាយឲ្យស្ដាប់ទៀត
ខ្ញុំមកយើងគិតបែបគំនិតយើងគិតបែបគំនិតរួមរួមចេះថាបើយើងយកផោះតាំងស្អីមួយដែលកន្លងទៅហើយណាផោះតាំងរបស់មនុស្សពីមុនមិនថាជាស្អីក៏ដោយជាសំណេរជាវត្ថុតាំងជារូបរឿងសាសនាក៏ដោយរឿងសង្គមក៏ដោយណារឿងបបគោលឯកជនក៏ដោយវាដែលម្ចាស់គេដើមគេបានទៅបាត់ហើយទោះបីទៅបាត់យូរ100ឆ្នាំក៏ដោយ200ឆ្នាំក៏ដោយ1000ក៏ដោយឬក៏មិនសល់មិញក៏ដោយស្រាប់តែយើងយកផោះតាទាំងអស់ហ្នឹងទៅបង្ហាញដល់ជនទី3ថានេះវិញ្ញាណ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 សំណួរកើតឡើងថាចុះបើមកខាងដៃជនទី3ហ្នឹងចេះតែអះអាងទៅលើហេតុផលតែមួយយ៉ាងថាខ្ញុំជឿទុកចិត្តមិនបានបើទាំងអ្នកឯងទាំងខ្ញុំកើតមិនតាន់ផងបើគាត់នៅតែទន្ទឹងក្នុងគោលការណ៍ហ្នឹងដដែលតើយើងនឹងដោះស្រាយតែមិនដូចខ្ញុំសួរណា3ដកហ្នឹងណាសេស្ទាន់3ដកណៃតែអភិធម៌ហ្នឹងណាសេបើអាត្មាឆ្លើយតាមប្រវត្តិសាស្ត្រចេះឆ្លើយបានក៏ត្រៃ3ដកមែនពួកយើងសេណាព្រះរហមសង្គីជានេះលើកទី4មុននឹងសេក៏មានសង្គីជានេះគ្រាន់តែសង្គីជានេះលើកមុនគ្រាន់តែជាការរៀបចំផ្ទាល់មាត់ការតាមមុខបាថៈណាខាងក្រោយមកលោកផ្លាញ់យើងនឹងវាអត់មានការចងចាំលោកក៏សរសេរឡើងហើយបើអានដោយប្រវត្តិសាស្ត្រមកអញ្ចឹងអាត្មាជាអ្នកនាំមកណាតាមប្រវត្តិសាស្ត្រដល់ពេលញោមនឹងញោមមកចុះចុះនិគុនតាន់ណាខ្ញុំនៅតន្ទិញអានឹងដែរតន់ដែរតន់ដែរតន់ដែរអាចរបកស្រាយយ៉ាងម៉េចកុំថាដល់2567ឆ្នាំមុន68ទោះបីមិនសិលមិញក៏ដែរកន្លងទៅមិនសិលមិញតែអាត្មាយកមកប្រាប់ខ្ញុំថាវាអញ្ចេះវាអញ្ចេះមិនថារឿងប្រវត្តិសាស្ត្រខ្មែររឿងសាសនារឿងប្រវត្តិបុគ្គលឯកជនដែរឯមកខាងទៀតនៅតន្ទិញអ្នកនងទៅបាត់ហ្នឹងអ្នកនងទៅបាត់ហ្នឹងអានឹងគ្រាន់តែរូបហ្នឹងអានឹងគ្រាន់តែសំឡេងហ្នឹងអានឹងគ្រាន់តែវត្ថុតាងហ្នឹងដឹងណាប៉ុណ្ណោះអើបើឈរតែគោលការណ៍ហ្នឹងតើតែទៅបុកស្រាយថាម៉េចដូច្នេះមានប្រយោជន៍ដែលអាត្មាត្រូវប្រាប់ញោមដោយវត្តសាសថាអត់តាន់បីដកញោមអើយសរសេរពីនេះពីនេះអថកថាហ្នឹងពុទ្ធឃោសាចារ្យហ្នឹងទៅបកប្រែពីស្រីលង្កាពីដើមហ្នឹងវាមានតែជាសំណេររបស់ស្រីលង្កាជាអថកថារបស់ព្រះរហន្តប៉ុន្តែអត់មានជាភាសាបាលីពុទ្ធឃោសាចារ្យឆ្នាំទីប្រមាណត្រូវបានប្រធេរៈហ្នឹងបញ្ជូនទៅបរិវត្តជាបាលីមកដើម្បីបកស្រាយបញ្យលវិបត្រៃបរិបថែមនោះជាស្នាដៃរបស់ព្រះរហន្តទាំងឡាយខ្ញុំឈរទៅលើចំណុចមួយដែរដូចគុណកាត់តនេះមែនទេពូថោបើជាអាត្មាឡងទៅវិញណាអាត្មាឡងទៅវិញអាត្មាសួរញោមមានតាសួរញោមណាញោមមានតាមានខ្ញុំកាត់តតានោះដែរអត់ទេពុកកណាប្រាប់អូញោមកាត់តនោះអាងលើពុកនោះជឿដែរថាញោមមានតាតាឈ្មោះអីនៅណាទោះបីខ្ញុំទៅបង្ហាញចេះដីដល់ទៅបង្ហាញអសរក៏ដោយទៅបង្ហាញអាវតាដោយមរតកតាក៏ដោយស្មាននៅទៅតែងដែរដែរខ្ញុំកាត់តពីកាមានតាពីណានោះយីទៅជឿមែនអត់វាមិនត្រូវចិញ្ចឹមប្រឡោះហ្នឹងស្តៀងតែរឿងវាសំដោតែនោះតែខ្ញុំសួរថាមែនឬមែនមែនឬមែនដូច្នេះថាអត់និយាយរឿងមែនឬមែនទេនិយាយរឿងថាតាអាចទៅរួចឬមិនអាចទៅរួចមានប្រយោជន៍ដែរអត់សំហេតុសំផលដែរអត់ត្រូវនិយាយយីវិញបានបញ្ចប់មែនទេខ្លះទេអ្នកដែលទៅឆ្ងល់នឹងបីដកណាទេណាទេអាដល់ពេលខ្លះចិលតបនិយាយមិនយ៉ាងអើចេះឆាប់ចប់មើលទៅរមើលកំហុសនឹងបីដកនោះកុំតន់ខ្វល់ថាណាទេណាកុំតន់ខ្វល់ថាទេពីណាណាទៅទេណាខែណាថយអាវិស្រាច់តែមាត់ឯងឥឡូវចេះមួយមកស្រួលផ្លៃចូលទៅរមើលពីទៅរមើលកំហុសក្នុងបីដកនោះថាតាណាដែលវាសមតាណាដែលពិចារណាមើលទៅវាអត់ប្រយោជន៍វាអត់សមវាអត់ត្រូវទៅរកឲ្យបានបាត់បន្ទាត់
ខ្ញុំទាន់និយាយថានោះមែនទៅណាសេណាសេខ្ញុំទាន់និយាយចូលបោកសាយហត់ហើយឥឡូវទៅរកមកឃ្លាមកតាណាដែលមានខ្លឹមសារប្រយោជន៍ដែលអត់ប្រយោជន៍ដែលអត់បានការហើយដែលវាមិនទៅណងដែលវាខុសហេតុផលមិនសមហេតុមិនសមផលចាំទៅរកមកត្រូវឃើញរកអត់ឃើញអាត្មាជួបអស់ឯងអ្នកសួរចុះទាំងបំណងល្អបំណងមិនល្អណាតែខ្ញុំសួរបំណងល្អទេបងចង់សិក្សារៀនសូត្រតែអ្នកខ្លះទៀតសួរខ្ញុំនិយាយនិយាយប៉ុនដល់ពេលដេញទៅមើលខុសតាណាទៅនិយាយទៀតជួយប្រាប់ផងខុសតាណាតាណាដែលយល់ថាវាខុសហេតុខុសផលណាខុសនៅតកៈខុសនៅទស្សនៈខុសនៅកតិឬថាវិភ័ណ្ឌតែក្តីមើលតាណាអត់ឃើញរត់ឃើញមែននេះបែរដល់គោលរបៀបយ៉ាងដែរបើខ្ញុំឆ្ងល់ថាណាសេខ្ញុំតែលោកខ្ញុំថាឲ្យលោកណាសេទៅខុសណាឥឡូវខ្ញុំទៅរកមើលខុសអីតាណាដែលយល់ថាអត់ទៅណោវាត្រូវមែនទេអត់រកឃើញទេណាណាគេសួរទៀតហ្នឹងចាក់គ្រូទេវតាអាចត្រាស់ដឹងពីព្រះរហន្តដែរអត់អឺទៅតតសួរគាត់ថ្ងៃណាខ្ញុំជួបទេវតាសួរគាត់ទេវតាឯងត្រាស់ដឹងអត់ព្រះរហន្តសួរអាត្មាឲ្យបើអាត្មាមានទេវតាមកចង់ដឹងទេខ្ញុំព្រោះគេត្រាស់ឬមិនត្រាស់គេដែររវល់ខ្ញុំឯងឲ្យលោកប្អូនយល់ច្រឡំទេវតាមករវល់យើងមែនទេខ្ញុំច្រឡំអត់មានទេមានតែបោកលុយឯងមានទេវតាមកមូលលុយឯងនោះមានបើថាទេវតាមកប្រោះប្រានឯងតាមមើលថែដែរមានទេអត់ដែរមាននរណាមួយនោះធ្លាប់ឡើងតុកទៅមួយទេវតាម្ដងធ្លាប់ដេកនិយាយទូរស័ព្ទទេវតាធ្លាប់បញ្យលមកឲ្យខូចចិត្តម្ដងដែរអត់ដែរមាននរណាមួយរកស៊ីក្រទេវតាខ្ចីលុយម្ដងអត់តាមមើលថែបើកឡានទៅកន្លាច់ឡានទេវតាជួយកិច្ចឲ្យឯងគុំដែរមានទេពេលយើងឈើម្ដងម្ដងថាទេវតាហុចឆ្នាំមកវឹបវឹបអត់ដែរមានទេហេតុអីខ្មែរនេះបើមនុស្សឈួតរឿងអត់ឈប់ដឹកឡើងទេវតាដឹកឡើងទេវតាពុទ្ធនាលោកឲ្យមើលចេះវិញម៉ែឪទេវតាឯងមួយបើគិតបើការតាមថែទេវតាដែរតាមថែឯងម៉ែឯងថែឯងតាមឯងកើតដំបូងមកខាំមកខាំផងថែឯងមិនតិចតួចណាថែតាំងពីមកឲ្យមកខាំទៀតមើលទៅយើងប្រាំងចូលឡានទឹកទីលក្ខតិយើងមកបច្ចុប្បន្នចប់ទឹកលៀងអាចឲ្យកដាលយកថែនៅថែបាច់ក្អែបតិចដាក់នាឡិការោដេកលក់ទេថែនោះហាថែក្នុងទេវតាណាទេវតាបេតាជាទេវតាដល់ពេលគ្រូអាចារ្យជាទេវតាថែកំណត់សម្រាប់សិជនឯកឡាញ់សង្គមគេនឹងថែសង្គមថាបរិស័ទទេវៈស្ដេចមន្ត្រីអ្នករស់នៅក្នុងកំណែងអភិជនពុះពុះតាមតិទេពដែលមានស័ក្តិធំស្ដេចជាទេវតាបំត្រីបងនេះមន្ត្រីថ្នាក់លើជាទេវតាបំត្រីថ្នាក់ក្រោមក្នុងន័យថាមើលថែគ្នាទេវតាក្នុងទីនោះថ្មនិយាយក្នុងន័យថាមើលថែគ្នានេះពុទ្ធសាសនាបរិញ្ញាបត្រវិញអត់មែនទេវតាលើមេឃឯណាមកស៊ីជេកស៊ីបុកអីតាមមើលថែទេជប់រវល់វាវាអំណាចរវល់ឯងឯងខ្ញុំខ្ចីរវល់វាឯងណៃរវល់ឯងទេឯងទៅតែឯងទៅបាច់ឲ្យឃើញមុខតាំងពីដើមទីមកថ្មយើងឡើងចុះដោយសារតដៃយើងរហូតត្រកយើងក៏សង្គ្រាមក៏ដោយសារតយើងមានគេបដាណាដាក់ទុកយើងទេត្រកយើងបានជាមកវិញក៏ដោយសារតយើងនោះត្រកយើងក្រដល់អីស៊ីបានក៏ដោយសារតែយើងយើងត្រឡប់មានអីស៊ីវិញក៏ដោយសារតែយើងដែរពាក់ព័ន្ធវាខាតតែចេកខាតតែអំបុកតាមទំនៀមដូនតាខ្ជិលដេញដោលធ្វើក៏ធ្វើទៅបាច់គេថាគ្រប់រៀនដូនតាបើឲ្យជាការប៉ាត់អត់ទេ
តាំងពីតូចខ្ញុំបានលើនឹងបានឃើញរូបនៅវត្តគេថាគូព្រះកើតមកអាចដើរបានពលមហានរឿងបដិហារឿងចម្លៃរបស់ព្រះទាំងឡាយមានពេលខ្លះមិនអាចឲ្យញោមយល់បានទេដូចរឿងឈានហ្នឹងខ្ញុំថាឆ្ងល់រឿងពលមហានរបស់ញោមរឿងឈានរឿងបដិហារបស់ព្រះស្អីស្អីពលឺឆាប់ប៉ុណ្ណរាំងស្អីការបាត់ពីទីមួយទៅកន្លែងមួយសម្ដែងធម៌ក្នុងទេវលោកអីជាដើមហ្នឹងវាពេញទៅពេញដីណានៅក្នុងឋានៈបែបហ្នឹងជាឋានៈដែលជនសាមញ្ញដូចយើងអាចយល់បានទេព្រោះតើយើងមានសមត្ថភាពយ៉ាងទៅយល់បានក្នុងធម្មជាតិហ្នឹងវាមានចរន្តមានរឿងរ៉ាវដែលវាអាចទៅរួចរាល់ពាន់រាប់លានប៉ុន្តែអ្វីដែលយើងទទួលយកព្រមវាបានតែ5អីទេពួកយើងមិនអាចគិតអីលើនោះដូច្នេះមិនតែរឿងនឹងមួយរឿងច្រើនណាបើអង្គុយសួររឿងនោះរឿងមកកណ្ដោបាទពុទ្ធសាសនានឹងមានការយល់ដឹងខ្ពស់គេមិនធ្ងន់រឿងអញ្ចឹងទេគេគ្រាន់តែគិតខ្លីថាធម្មជាតិវាអាចមានច្រើនបែបច្រើនយ៉ាងយើងមិនអាចទៅរួចតែគេអាចទៅរួចលើដូចសត្វលើគោកដែលវាមិនអាចជួលអំពីដំណើរបាក់សៃអញ្ចឹងហោះមិនខ្មិចវាអញដកដង្ហើមក្នុងទឹកពួកដកដង្ហើមលើគោកនោះវាមិនអាចយល់ពួកដកដង្ហើមក្នុងទឹកបានពួកនៅក្នុងទឹកក៏មិនអាចដកដង្ហើមតាមខ្យល់ទៅមកបានវាខុសវិស័យវាដូចជាវាគួយតែឆ្ងល់ទៅមិនរួចទៅមិនរួចវាខុសឋានៈតែរួចអានឹងតែចោះញោមដូចមិនឃើញសួរអីណាសំនួរនៅតែក្នុងរង្វង់សួរអីប្លែកប្លែកទៅឃើញសួរយឺគំនិតអីផងឡាយបើតចាប់ឡើងចាំពេលក្រោយទៀតបានប៉ូលីញោម